primat រដ្ឋបាលរដ្ឋាភិបាលរដ្ឋ <Yesılan> ាភិបាលរដ្ឋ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 ាភិ ដែលចាប់បដាម្ប្រព្រឹត្តទៅនៅថ្ងៃទី3ខែមិថុនាឆ្នាំ2023នៅក្នុងទីតាំងសួនច្បារមុខវត្តបន្ទុំវត្តតៃសួនច្បារប្រះនាងប្រាជ្ញាបារមីនិងទីលានប្រជាធិបតេយ្យក្បែរស្ពានអាកាសរិស័យកែវយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋាភិបាលរាជធានីភ្នំពេញបានលើកថ្ងៃទី1ខែមិថុនានេះថានៅថ្ងៃទី3មានការរៀបចំពិធីបើក នៅនៅថ្ងៃទី9ខែមិថុនាឆ្នាំ2023ពិធីបិទនៃព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ានប៉ារ៉ាកេមលើកទី12នឹងឆ្នាំ2023នៅពហុកីឡដ្ឋានជាតិមរតកដីជោក្រោមអធិបតីភាពសម្តេចនាយកហ៊ុនសែននាយកបរតរ ਮੰ ត្រីនៃកម្ពុជាហើយនៅក្នុងឱកាសនោះរដ្ឋបាលរាជធានីភ្នំពេញនឹងរៀបចំការផ្សាយបន្តផ្ទាល់កម្មវិធីតាំងពីនេះចាប់ពីម៉ោង18:00នាទីយប់រហូតដល់ចប់កម្មវិធី គំនិតក្នុងនោះរដ្ឋបាលរិទ្ធនីភ្នំពេញសង្គមថាប្រជាពលរដ្ឋទាំងអស់នៅក្នុងរិទ្ធនីភ្នំពេញនឹងចូលរួមគ្រប់គ្រងទូសនាកាផ្សាយបន្តផ្ទាល់នេះឲ្យបានចរានកកកនិងអាធឹកអាធមគូបញ្ជាក់ថាប្រតិការកិច្ចការអាស៊ានប៉ារ៉ាហ្គែមលើកទី12ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងមានការចូលរួមពីបណ្ដាប្រទេសដូចជាប្រទេសប្រ៊ុយណេមីយ៉ាន់ម៉ាអ៊ីនដូនេស៊ីឡាវម៉ាឡេស៊ីហ្វីលីពីនសង្ហបុរីថៃ វៀតណាមទីមួកម្ពុជាដែលមានកីឡាករកីឡាករនីចូលរួមសរុបចំនួន1453នាក់និងមានប្រភេទកីឡាចំនួន14ដោយកីឡាករកីឡាករនីកម្ពុជាចំនួន252នាក់បានត្រៀមខ្លួនរួចស្រេចដើម្បីចូលរួមប្រកួតដណ្ដើមមេដាយមីជុនជាតិ